ិតជាមិនធម្មតាមកស្គាល់ប្រវត្តិគូដណ្ដឹងពេជ្រសូលីកាជាអ្នកច្នៃម៉ូដសង្ហាមានស្នាដៃនៅបរទេសហើយមានរោងចក្រផ្ទាល់ខ្លួនទៀតផងដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលដោយកាលពីម្សិលមិញនេះដៃគូចម្រៀងដ៏ស័ក្តិសមរបស់លោកនីកូគឺតារាចម្រៀងស្រីញញឹមស្រស់ពេជ្រសូលីកាបានចូលរួមភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងវ័យក្មេងរូបសង្ហាដែលធ្វើឲ្យប្រិមិត្តអ្នកគាំទ្ររំភើបចិត្តជំនួសមិនស្ទើរនោះទេអ្វីដែលលើសពីនេះទៅទៀតនោះគ្រាន់តែដំណឹងភ្ជាប់ពាក្យនេះប្រកាសចេញភ្លាមបានធ្វើឲ្យមហាជនជាច្រើនមានការរំជើបរំជួលជាខ្លាំងហើយគ្រប់គ្នាក៏កាន់តែចង់ដឹងចង់ស្គាល់អំពីម្ចាស់បេះដូងរបស់កញ្ញាពេជ្រសូលីកាឲ្យកាន់តែស៊ីជម្រៅជាងនេះទៅទៀតផងជាក់ស្ដែងតាមរយៈនៃការបង្ហោះរបស់ page Facebook មួយដែលមានឈ្មោះថាណាដេកយ៉ាយ៉ា Cambodia FC ក៏បានទម្លាយអំពីប្រវត្តិសង្ខេបខ្លះៗអំពីគូដណ្ដឹងរូបរាងសង្ហារបស់កញ្ញាពេជ្រសូលីកាដែលធ្វើឲ្យអ្នកគាំទ្រអានហើយមិនច្រណែនមិនបានតែម្ដងកុំឲ្យខាតពេលយូរមកដឹងអំពីប្រវត្តិកំឡោះសង្ហារូបនេះទាំងអស់គ្នាគូដណ្ដឹងរបស់ពេជ្រសូលីកាមានឈ្មោះថាកឹមហានអាយុ26ឆ្នាំជាជនជាតិខ្មែរមិនត្រឹមតែសង្ហាមិនត្រឹមតែមាននោះទេហើយក៏មិនត្រឹមតែជាគូដណ្ដឹងរបស់តារាចម្រៀងដែលមានប្រជាប្រិយភាពនៅស្រុកខ្មែរទេតែលោកគឺជា designer សម្លៀកបំពាក់នៅអូស្ត្រាលីដែលសំខាន់ទៅទៀតនោះជាអ្នកច្នៃម៉ូដវ័យក្មេងដែលធ្លាប់បានបង្ហាញស្នាដៃនៅក្នុងកម្មវិធី MBFWA Mercedes-Benz Fashion Week Australia នៅក្នុងឆ្នាំ2013 2015និង2016ទៀតផងហើយនៅក្នុងឆ្នាំ2014គាត់បានបើករោងចក្រខោអាវនៅខ្មែរដែលមានបុគ្គលិកចំនួន15នាក់គាត់រស់នៅអូស្ត្រាលីតាំងតែពីកំណើតព្រោះឪពុកម្ដាយរបស់គាត់បានរត់ទៅស្រុកខ្មែរទៅអូស្ត្រាលីនៅជំនាន់ខ្មែរក្រហមម៉ាក់ប៉ាគាត់ចង់ឲ្យរៀនពេទ្យតែគាត់ចង់ក្លាយទៅជាអ្នកផលិតខោអាវឬអ្នកចម្រៀងឬក៏អ្នកផលិតតន្ត្រីហើយដេកខោអាវតាំងតែពីអាយុ14ឆ្នាំហើយឥឡូវមិនបានធ្វើជាអ្នកចម្រៀងក៏ប៉ុន្តែបានក្លាយទៅជាគូដណ្ដឹងអ្នកចម្រៀងនេះហើយជារឿងនៅពីក្រោយខ្នងគូដណ្ដឹងពេជ្រសូលីកាដែលអ្នកទាំងអស់គ្នាមិនដឹងគាត់គឺកឹមហានតាមរយៈនៃការអានត្រួសត្រាពីប្រវត្តិទៅរូបរបស់គូដណ្ដឹងតារាស្រីរូបនេះហើយបានធ្វើឲ្យដឹងថាលោកគឺជាមនុស្សដែលមានសមត្ថភាពម្នាក់ពីព្រោះអាចនិយាយបានថាជារឿងកម្រណាស់ដែលកូនខ្មែរមានឱកាសបានបង្ហាញស្នាដៃរបស់ខ្លួននៅក្នុងកម្មវិធី Fashion ធំធំនៅក្រៅស្រុកបែបនេះអ្នកគាំទ្រជាច្រើនបាននាំគ្នាធ្វើការជូនពរគូស្នេហ៍ដ៏ស្រស់សង្ហាមួយគូនេះឲ្យកាន់តែបស្រឡាញ់គ្នាបានយូរអង្វែងទៀតផងបាននេះជារឿងរ៉ាវមួយនៅពីក្រោយខ្នងគូដណ្ដឹងពេជ្រសូលីកាដែលអ្នកទាំងអស់គ្នាមិនបានដឹងពីមុនដោយគ្រាន់តែដឹងថាលោកគឺមានរូបរាងសង្ហាតែការងារបាននឹងបាជំនាញរបស់លោកនោះគឺជាអ្វីគឺគ្មានណាបានដឹងនោះទេទើបតែពេលនេះត្រូវបានទម្លាយតាមរយៈបកេហទំព័រដែលមានឈ្មោះថា Nadek Yaya Cambodia FC បាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តស្រីស្រស់មូនីនីតាសបាយចិត្តប៉ះអាយដលជាប្រុសស្អាតតារាសម្ដែងមូនីនីតាបានឆក់តំណែងតួឯកនៅក្នុងរឿងលីសៃក្លុយស្នេហ៍ដែលប៉ះគ្នាជាមួយនឹងប្រុសសង្ហាលោកមុំសុធារាបានលេចមុខព្រមគ្នាក្នុងកម្មវិធីសែនក្រុងពលីភាពយន្តនេះកាលពីព្រឹកថ្ងៃទី24ខែតុលា2019នៅសណ្ឋាគារសូវីតែលភូគីត្រាភ្នំពេញ
ស្រីស្រស់មុនីនីតាបាននិយាយទាំងរំភើបថានាងមានអារម្មណ៍រីករាយខ្លាំងណាស់ដែលបានចាប់ដៃគូជាមួយនឹងប្រុសសង្ហាលោកមុំសុធិរាព្រោះពីមុនមកនាងតែងតែចាត់ទុកគាត់ជា idol ក៏ប៉ុន្តែឥឡូវបែរជាបានចាប់ដៃគូសម្ដែងជាមួយគាត់ទៅវិញមុនីនីតាបានបន្តទៀតថារឿងនេះនាងសម្ដែងជាកូនក្រមុំរបស់ម្ចាស់វង់តន្ត្រីម្នាក់មានជំនាញខាងផ្លុំខ្លុយហើយមានប្រុសជាច្រើនតាមស្រឡាញ់តួរបស់នាងសម្ដែងជាតួកំសត់សុភាពទន់ភ្លន់ហើយពេលស្លាប់ទៅសាហាវមែនទែនគឺតាមចងពៀរអ្នកដែលធ្វើបាបនាងពីជាតិមុនដោយឡែកលោកមុំសុធិរាវិញបានដឹងថានៅក្នុងរឿងនេះលោកលេងជាតួកូនកំឡោះក្នុងវងត្រកូលអ្នកមានឋានៈរៀនបានចប់ពីក្រៅប្រទេសមាននារីជាច្រើនតាមស្រឡាញ់សាច់រឿងនេះគឺមាន3ជាតិបុរាណសម័យបារាំងនិងសម័យបច្ចុប្បន្នលោកសុធិរាបានបន្តថាបានផុងខ្លួនស្រឡាញ់តួស្រីត្រង់ឃើញផ្លុំខ្លុយពីរស់ក៏ចាប់ចិត្តក៏ប៉ុន្តែស្នេហានេះត្រូវបានរារាំងដោយសារតែប៉ារបស់លោកមិនពេញចិត្តតួស្រីដែលជាអ្នកក្រក្រៅពីស្រីស្អាតមូនីនីតានិងលោកមុំសុធិរាជាតួឯកប្រុសស្រីនោះរឿងនិស័យស្នេហ៍ក៏មានការចូលរួមសម្ដែងពីតារាល្បីៗជាច្រើនដួងទៀតមានដូចជាស្រីរតដានេមេងសវុទ្ធសុភាណាណាលីលីកំហួរសុធុនឆាលីវិរៈតារាននសុកលីរិទ្ធីនីជាដើមលោកស៊ីនសុផាតប្រធានគណៈត្រួតពិនិត្យបខ្សែភាពយន្តរបស់ទ្រូទូប៉ូលេ5បានឲ្យដឹងថារឿងនិស័យខ្លុយស្នែមានចំនួន30ភាគហើយប្រើពេលថតខ្ទង់3ទៅ3ខែកន្លះទើបចប់ដែលមានទីតាំងភាគច្រើនគឺនៅតាមជនបទព្រោះជារឿងសជាតិហើយរឿងនេះគ្រោងដាក់បញ្ចាំងនៅដើមឆ្នាំ2020ខាងមុខនេះភាពយន្តនេះគឺមានការអប់រំបញ្ហាជីវិតកុំឲ្យមានទំនាស់ជាមួយគ្នាលោកសុផាតបានបន្តទៀតថាប៉ុស្តិ៍លេខ5បានផលិតរឿងខ្មែរជាង20រឿងមកហើយដើម្បីលើកស្ទួយវិស័យភាពយន្តខ្មែរបើទោះបីជារឿងនេះជារឿងដើមរបស់ថៃមែនក៏ប៉ុន្តែយើងបានយកមកកែច្នៃជាលក្ខណៈខ្មែរបាទនេះគឺជារឿងថ្មីមួយទៀតដែលយកពីរឿងថៃហើយមិនដឹងថារឿងមួយនេះរងនឹងការរិះគន់ដូចជារឿងមុនទៀតឬក៏យ៉ាងណានោះទេយើងនឹងចាំមើលថាតើរឿងដែលចាក់នៅដើមឆ្នាំ2020នេះតើមានការគាំទ្រឬក៏មានការរិះគន់យ៉ាងណាបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News